ហ្នឹង អ៊ំអញមើលមួយខ្ញុំមើលមានប្លែកផងណាអត់ អើប្លែកតើហងថត់ជាងមុន អូខ្ញុំឲ្យអ៊ំអញមើលមុខខ្ញុំនេះ មុខហងមិនកាត់ស្អីមុខដូចមនុស្សគេតាមែនមុខដូចឆ្កែណា ខ្ញុំឲ្យអ៊ំអញមើលថ្មិញនេះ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 មិនដែរស្អាតអត់ ងាប់ថ្មិញឡើងលឿង អត់ទឹកចិត្តលីងតែខ្ញុំប្រាប់អ៊ំអញក៏បានដែរថ្មិញខ្ញុំនឹងតែដាំត្បូងញ៉ាំឃើញដែរនេះឡើងចាញ់ចាំងហ្មងណាដើរទៅណាទៅណីពេលល្ងឹតអីមានតែថ្មិញមកភ្លឺឃើញផ្លូវហ្មង អូ ហើយខ្ញុំបាក់ថ្លៃណាមីងត្បូងហ្នឹងណា អូ ខ្ញុំប្រាប់ទៅខ្ញុំដើរទៅណាទៅណីអីគេទៅសើរហូតថាមីកូននេះដាក់ត្បូងស្អាតម៉េចហើយខ្ញុំឲ្យលុយគេម្នាក់10000ម្នាក់10000ទៅដោយសារគេនិយាយកាប់ពិតទៅ អូ ទីទីខ្ញុំដាក់ត្បូងនេះម្ដង អូ អញ្ចឹងខ្ញុំទៅសិនណាអ៊ំ អូ ដើរទៅអ៊ុតគេទៀតសិនរួខ្ញុំម្ដងនេះស្អុយម៉េះយូរណាស់អត់ស្អុយទឹមអញហឺមិញ អេអេ អូយយទួន ក្បាលមកចលែវលើណាមុខឯងឡើងក្មេងនេះមកហៅទួន ខ្ញុំនិយាយលេងហ្នឹងណាហើយនឹងអញហៅខ្ញុំទៅស្អី ចាក់សាំងសិនអី ហើយខ្ញុំដើរហ្នឹងឲ្យខ្ញុំចាក់ចាំងល្មិច ដើរចាក់សាំងកើតផឹកទៅលឿនឆាប់បានទៅស៊ីបបរហ្នឹងណា នេះ អីដៀលវាប៉ុណ្ណឹងអីហ្នឹងណានៅសាយស្រួលមកពីរេងបាល់ប្រទេសសិនឯងកូន អូយខ្ញុំហូបមិនកើតទេមីញើយខ្លាចលបោត្បូងហ៎ អាបើថាកាពីរេងមិនកើតទិញរិះឆ្អាមកចកៅ អូយអត់កើតទេខ្ញុំខ្លាចត្រីនឹងស៊ីត្បូងខ្ញុំបាត់ខ្ញុំដាក់អស់លុយច្រើនណាស់ណា ស៊ីបុកលហុងទៅចាំ អូយអត់កើតទេមីញើយបកលហុងមានក្តាំប្រៃមែនទេខ្លាចច្រេះ ស្អីហ៎គ្រាន់តែបានដាក់ត្បូងសង់ស៊ីអីមិនកើតស៊ីអីមិនកើតតិចឡាប់ ខ្ញុំហូបបបរកើតតើព្រោះមិនស្គាល់ចំណាញ់ខ្ញុំផកដឹងឃើញគេទឹមដាំត្បូងហ៎ទៅមានចិត្តជាចំណាញ់ អូយដាំត្បូងហ្វេកហ្នឹងណាមកត្បូងគេឡើងប៉ិតប៉ិតហ្មងណាមិនដូចអ្នកខ្លះទេទិញកៅ500ពីយំបាត់ស្មានឯងមិនឃើញមែន អូយ fake មែនតែនេះអូយជាជួហ្មងណាមិនដូចអ្នកខ្លះមានតែមួយណែ ងាប់មើលអ្នកដាំត្បូងក្លិនមាត់ឲ្យស្អុយក៏ក្រុកកណ្ដៅងាប់ដូចត្រីស្អុយឡើងឈួលវិញច្មោះហ្មងណា ស្អុយមែនតាអូយគាត់ថាទៅពេកឆ្លងស្អុយដល់អ្នកមើលហ្នឹង មិនក៏មិនប្រាប់ថាមកថ្មិញហ្វាន់ហ្វាងស្អុយមាត់មែនទេស្រាវថ្មិញមែនទេហូបទឹកក៏មិនបានហូបទឹកក្តៅមិនបានឲ្យត្រាក់ទៅស្រាវយកហ្មងឈាមចេញតាមចាញ់ថ្មិញមែនទេហើយជាពិសេសហ៎ថ្មិញលឿងដល់មិនក៏ច្រេះដែរប្រើជាមួយថ្នាំថ្មិញហ្វាន់ហ្វាងចាមកប្រអប់20000ទិញមកប្រអប់បានច្រើនថ្មិញមួយចំណេញណាស់ចារកឯណាបានហើយជាពិសេសហ៎ជួយបាត់បញ្ហាក្លិនមាត់ស្រាវថ្មិញឈាមចេញតាមអញ្ចាញថ្មិញជួយសម្អាតកំណកកំបោបារីតែនិងក៏ខ្វៃបានយ៉ាងស្អាតល្អជួយធ្វើឲ្យថ្មិញសស្អាតរឹងមាំនិងការពារថ្មិញពុក បើខ្ញុំចង់បានថ្នាំថ្មិញហ្វាន់ហ្វាងហ្នឹងធ្វើម៉េច សម្រាប់ពុកម៉ែបងប្អូនចង់បានជាមួយថ្នាំថ្មិញហ្វិនហ្វាងសូម chat ទៅក្នុង page ហ្វិនហ្វាង Premium ខ្ញុំសុំមកប្រអប់សិនណាមីងខ្ញុំដាំត្បូងអស់ហើយចាំខ្ញុំដកត្បូងយកទៅលក់ខ្ញុំសុំមីងអញវិញព្រោះថ្នាំថ្មិញហ្វាន់ហ្វាងឃើញល្អប្រើហ៎ ងាប់ឯងហងបង fake សាសិតយកទៅលក់